ជាសួស្តីបងប្អូនទាំងអស់គ្នានេះគឺខ្មុំហ្នឹងបងប្អូនចាហើយពូគាត់បានយកខ្មុំគាត់មានជំនាញហ្នឹងមកហើយខ្មុំអត់តិចគាត់ខ្ញុំឆ្ងល់ដែរចាហើយឥឡូវនេះគឺគាត់បង្ហាញពីរបៀបដែលគាត់យកខ្មុំហ្នឹងបងប្អូននៃខ្មុំនេះមិនមែននៅលើដើមឈើទេណានៅខាងក្រោមទេចាអញ្ចឹងគឺគាត់រត់ផ្សែងហុយបែបនេះហើយទៅកន្លែងមានខ្មុំហ្នឹងអញ្ចឹងណាបងប្អូនចាអញ្ចឹងសូមអញ្ជើញបងប្អូនទស្សនានៅទិដ្ឋភាពទាំងស្រុងនៃរបៀបនៃការយកខ្មុំរបស់គាត់ចាចាអរគុណច្រើនជួយថតនេះនៅដីyou
ពេញសត្វផងលោកពេញបានទឹក